សេចក្តីជូនដំណឹងស្តីពីការចាត់វិធានការរដ្ឋបាលបោះសម្អាតទីតាំងទីលំនៅមិនស្របច្បាប់ក្នុងសហគមន៍តំបន់ការពារធម្មជាតិភូមិស្ទឹងថ្មីនៃដែនជម្រកសត្វព្រៃភ្នំសំកុះយោងច្បាប់ស្តីពីតំបន់ការពារធម្មជាតិសេចក្តីជូនដំណឹងលេខ04117សចនខពសថ្ងៃទី31ខែកក្កដាឆ្នាំ2017របស់សាលាខេត្តពោធិ៍សាត់ស្តីពីការចាត់វិធានការរដ្ឋបាលបោះសម្អាតទីតាំងទីលំនៅមិនស្របច្បាប់នៅក្នុងតំបន់ការពារធម្មជាតិដែនជម្រកសត្វព្រៃភ្នំសំកុះលិខិតលេខ15351919ខពស.ចុះថ្ងៃទី25ខែតុលាឆ្នាំ2019របស់សាលាខេត្តពោធិ៍សាត់មន្ទីរបរិស្ថានខេត្តពោធិ៍សាត់សូមជូនដំណឹងដល់ប្រជាពលរដ្ឋទាំង31គ្រួសារដែលកំពុងមកតាំងទីលំនៅនិងកាប់កាស់រុករានឈូសឆាយដីព្រៃព្រមទាំងបោះបង្គោលរបងហុំព័ទ្ធដីក្នុងសហគមន៍តំបន់ការពារធម្មជាតិភូមិស្ទឹងថ្មីនៃដែនជម្រកសត្វព្រៃភ្នំសំកុះជ្រាបថាទីតាំងដែលប្រជាពលរដ្ឋមកតាំងទីលំនៅនេះគឺជាដីក្នុងព្រះរាជក្រឹត្យដែលមានក្រសួងបរិស្ថានជាសមត្ថកិច្ចគ្រប់គ្រងនិងបានបង្កើតជាសហគមន៍តំបន់ការពារធម្មជាតិស្ទឹងថ្មីដើម្បីថែរក្សាដូចនេះការមកតាំងទីលំនៅរបស់ប្រជាពលរដ្ឋទាំង31គ្រួសារនេះផ្ទុយពីច្បាប់ស្តីពីតំបន់ការពារធម្មជាតិទាំងស្រុងកន្លងមកមន្ទីរបរិស្ថានខេត្តពោធិ៍សាត់បានសម្របសម្រួលឲ្យប្រជាពលរដ្ឋទាំង31គ្រួសារនេះរស់រើនិងទៅតាំងទីលំនៅនៅកន្លែងផ្សេងជាច្រើនលើកច្រើនសារមកហើយដូចនេះដើម្បីថែរក្សាព្រៃឈើនិងដីសហគមន៍តំបន់ការពារធម្មជាតិដែលជាប្រភពធនធានធម្មជាតិដ៏សំខាន់បំផុតសម្រាប់បម្រើដល់ជីវភាពសមាជិកសហគមន៍និងប្រជាពលរដ្ឋក្នុងស្រុកវាលវែងទាំងមូលមន្ទីរបរិស្ថានខេត្តពោធិ៍សាត់នឹងចាត់វិធានការរដ្ឋបាលបោះសម្អាតទីលំនៅមិនស្របច្បាប់ក្នុងសហគមន៍តំបន់ការពារធម្មជាតិភូមិស្ទឹងថ្មីដោយទុករយៈពេល7ថ្ងៃសម្រាប់បងប្អូនប្រជាពលរដ្ឋចំនួន31គ្រួសារធ្វើការរស់រើក្រោលគោពពែខ្ទមផ្ទះ35ខ្នងបង្គោលរបងនិងដំណាំផ្សេងៗយកទៅសាងសង់នៅទីតាំងផ្សេងដោយខ្លួនឯងចាប់ពីថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019រហូតដល់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ជាកំណត់ដល់ថ្ងៃផុតកំណត់ក្នុងសេចក្តីជូនដំណឹងនេះមន្ទីរបរិស្ថានខេត្តពោធិ៍សាត់នឹងចាត់វិធានការរុះរើដោយមិនទទួលខុសត្រូវលើការបាត់បង់និងការខូចខាតផ្សេងៗនោះទេក្នុងករណីបងប្អូនប្រជាពលរដ្ឋណាដែលរឹងរូសឬប្រឆាំងតបតដោយហិង្សាត្រូវទទួលទោសតាមច្បាប់ជាធរមានថ្ងៃសុក្រ12កើតខែកដិកឆ្នាំកុលឯកសកពុទ្ធសករាជ2563ពោធិ៍សាត់ថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2019ប្រធានមន្ទីរបរិស្ថានខេត្តពោធិ៍សាត់ហត្ថលេខានិត្រាប៉ាន់មរកត